ដោតដេតម៉ាលីណាក្រងឈុតកូនក្របុំមុខស្រពូនដល់ហើយហើយថែមទាំងប្រឡោយពាកថាມັນខូចចិត្តរហូតមកដល់ពេលនេះអ្នកនាងដេតម៉ាលីណាអតីតភរិយាលោកដួងឆាយបានរស់នៅជាស្រ្តីមេម៉ាយអស់រយៈពេលប្រមាណ1ឆ្នាំជាងហើយហើយរូបសម្រស់វិញស្អាតដូចក្រុមមស្ថិតដឹកក្នុង18ឆ្នាំអញ្ចឹងក្នុងការរស់នៅជាស្រ្តីមេម៉ាយ រឿងជាអ្នកម្ដាយ single នេះក៏មានបរោះបរអាច្រើនតាមប្រឡំស្នែផងដែរតែអ្នកនាងបានសម្រេចចិត្តហើយថារសនៅម្នាក់ឯងជាជំរឿនទៅល្អបំផុតនោះកាលពីថ្ងៃទី8ខែមករាឆ្នាំ2022អ្នកនាងដេតម៉ាលីណាបានបង្ហាញផ្ទះថ្មីមួយដែលเติបតែបានពេញរួចបញ្ជាក់ប្រាប់បែបនេះថាពេញផ្ទះថ្មីเติបមកយកសាវຕົកធ្វើដោយផ្ទះចំការຕົកមកលេងព្រោះមិនសូវជលចិត្តជីកទៅខេតឆ្ងាយ ចាំទិញផ្ទះទុកមកលេងអាំងសាច់សៅអត្តិតជាមួយកូនកូននៅស ਾਲ ធ្វើចំណត់ឡាននិងរបងផ្ទះបិទចិត្តនិងដេកកွာច្រើនទៀតជាក់ស្ដែងកាលពីពេលថ្មីថ្មីកន្លងទៅនេះអ្នកនាងបានក្រងឈុតកូនក្រមុំដោយគ្មានវត្តមានកូនកំឡោះហើយពលពាកថាដើរម្នាក់ឯងឯកាបន្តិចមែនតែវានឹងធ្វើឲ្យអ្នកកាន់តែខ្លាហានរឹងមាំជាងមុនតាមបទធម៌ម្នាក់ឯងទេ កូនកំលោះទៀយមិនខ្មិចក៏មិនត្រូវដែរបើខ្ញុំអត់មានស្រឡាញ់ណាគេក្នុងបេះដូងផងមានតែកូនកូនក្នុងបេះដូង single the best for me ពេលនោះអ្នកគំត្រជិះច្រើនមានការចាប់អារម្មណ៍ជាខ្លាំងដោយអ្នកខ្លះស្មានតែអ្នកនាងរៀបការម្ដងទៀតដោយសារការក្រងឈុតកូនក្រមុំនោះតែធៀបផ្ដិតក្រំតែជាការថតឲ្យសំអាងការតែប៉ុណ្ណោះដោយលែកនៅយប់ថ្ងៃទី9ខែមករាឆ្នាំ2022 អ្នកនាងបានបងផោះរូបថតឈុតក្រំកូនក្រមុំម្ដងទៀតជាមួយនឹងទឹកមុខក្រៀមក្រំស្រពោបស្រពូនហើយថែមទាំងប្រឡោយពីយ៉ាងមានអតន័យថែមទៀតផងអ្នកម្ដាយកូនបីរូបនេះបានលើកឡើងថាມັນខូចចិត្តនឹងអតីតកាលថាវាជាកំហុសចង្កងតែឲ្យគិតថាវាជាបទពិសោធន៍នឹងជាមេរៀនដ៏ល្អហើយការសិក្សានេះល្អបំផុតក្នុងជីវិត គ <Gãi> ឺក້າសិក្សាពីកំហុសឆ្គងកន្លងមករួចត្រឡប់មកកែខៃខ្លួនឯងឲ្យបានល្អជាងមុនមិនល្អជាងណោណាទេសុំត្រឹមល្អជាងខ្លួនឯងពីមុនប្រៀបដោយពន្លឺចន្ទ្រះចាក់ពពកខ្មៅដូចនោះឯងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ